Barcelona គេសាហាវពេកហើយណា7 ទល់នឹង 2បាទហើយឲ្យញូកាសលទៅទប់មិនអ៊ីកេវេមកការនៅទឹកដីញូកាសលលេងឲ្យស្មើមួយស្មើមកទៅក្នុងទឹកដីខាំនូលុតញូកាសលមិនឲ្យគេថាតមករួចតែម្ដង7 ទល់នឹង 2ណានេះលទ្ធផលពិតជាអស្ចារ្យមែនទែនសម្រាប់ក្មេងៗរបស់លោក Hansi Flick ការរាត្រីទាំងនោះមកនេះនិយាយពីបុកមែនទែនសុតដល់ហើយបាទពូស្គី2 គ្រាប់បាទរ៉ាភិញ៉ា2 គ្រាប់អូយបាត់គូដោយរ៉ាភិញ៉ា idol របស់ admin ហ្វឺមីនឡូប៉េស 1 គ្រាប់អាម៉ាល់បាន 1 គ្រាប់គេដែរក៏មិនគុំតាបានរ៉ាភិញ៉ាគាត់ដួលនៅតំបន់គ្រោះថ្នាក់ទេបានបាត់ពេលហ្នឹងទីបានបាល់ពេលហ្នឹងទីទេបាន 1 គ្រាប់គេដែរបាទហើយជាមួយនឹង Mark Banner 1 គ្រាប់គេដែរសរុប 7-2